subscribe និងសញ្ញារូបទឹកដឹងនៅលើឆាណែលសេវាទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗផ្សាយជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គមYouTube ទាំងអស់គ្នាហើយយើងមកតាមដានព័ត៌មានមួយទៀតហើយជាមួយនឹងខ្ញុំបាទគឺហឹកស្រាបៀររាល់ថ្ងៃតិចអត់ដឹងវិធីចាក់ស្រាតាមបច្ចេកទេសកុំអោយរលាករពះពោះវៀននិងខូចថ្លើមនោះបាទ ចង់ដឹងចង់ណាយើងទៅមើលទាំងអស់គ្នាគឺផឹកស្រាដោយមានបច្ចេកទេសទៅមិនប៉ះពាល់ទៅដល់ក្រពះពោះវៀនហើយនឹងថ្លើមបាទមានកម្មវិធីជួបជុំជប់លៀងឬអាពាហ៍ពិពាហ៍ប៉ិតជាជិះមិនរួចឡើយការទទួលទានស្រាបៀរដើម្បីកំដរភាពសប្បាយរីករាយការផឹកស្រាបៀរក្នុងបរិមាណតិចគ្មានផលប៉ះពាល់ចំពោះសុខភាពនោះទេប៉ុន្តែបើផឹកច្រើនវិញអាចនាំផលអាក្រក់ជាច្រើន ដែលអ្នកនឹកស្មានមិនដល់ចំពោះក្រពះពោះវៀនជាពិសេសនោះគឺជាថ្លើមផងដែរទោះបីបែបនេះក្តីប្រសិនបើលោកអ្នកដឹងពីរបៀបចាក់ស្រាបៀរដល់ត្រឹមត្រូវពិតប្រាកដប្រកាសជាអាចជួយសម្រានផលប៉ះពាល់បានច្រើនផងដែរបើតាមការបញ្ជារបស់អ្នកជំនាញតាមរយៈសារព័ត៌មាន Business Insider បានឲ្យដឹងថាការចាក់ដោយថ្នមៗគ្មានការបំបែកចេញជាពពុះច្រើនមិនមានភាពត្រឹមត្រូវឡើយនៅក្នុងស្រាបៀរមានសារធាតុកាបូនឌីអុកស៊ីតដែលត្រូវបំបែកតាមពពុះពេលចាក់ទៅក្នុងកែវដើម្បីកុំឲ្យវាហូរទៅក្នុងក្រពះទាំងដុលពេកតាមរយៈពោះវៀន ការចាក់ឲ្យស្រាបៀរហូរលឿនដើម្បីបំបែកជាពពុះនឹងអាចជួយបំបែកជាតិកាបូនឌីអុកស៊ីតនិងជួយសម្រួលដល់ក្រពះពោះវៀនព្រោះព្រមទាំងថ្លើមផងដែរតាមការសិក្សាពិសោធន៍ងាយៗរបស់អ្នកជំនាញនៅលើសារព័ត៌មាន Business Insider បានបង្ហាញពីភាពខុសស្រឡះគ្នារវាងស្រាបៀរចាក់ទាំងពីរនេះ ទីមួយអ្នកជំនាញបានចាក់ស្រាថ្នមៗដោយមិនឲ្យមានការជាពពុះច្រើនឡើយបន្ទាប់មកកោស្រាបៀរក្នុងកែវនោះឃើញថាវាបុកពពុះច្រើនឡើងរហូតហៀរកែវដែលបញ្ហានេះបង្ហាញថាពេលចូលក្នុងពោះវៀនគឺវាមានប្រតិកម្មខ្លាំងមានន័យថាសារធាតុកាបូនឌីអុកស៊ីត 100% នឹងហូរចូលទៅក្នុងក្រពះ ចំណែកឯទី2វិញលោកបានចាក់វាដោយកំហុកឲ្យវាចេញជាតិពពុះមកហើយក៏វាឃើញថាមិនមានជាតិពពុះច្រើនដូចជាការចាក់លើកទី1ឡើយបច្ចុប្បន្នគេសង្កេតឃើញអ្នកផឹកមួយចំនួនបានចាក់ស្រាថ្នមៗក្នុងចេតនាចាក់ឲ្យបានច្រើនដើម្បីបុកអ្នកផឹកម្ខាងទៀតប៉ុន្តែអ្នកដឹងទេការចាក់បែបនេះគឺមានគ្រោះថ្នាក់ណាស់ចំពោះសុខភាព ការចាក់ស្រាបៀរដល់ត្រឹមត្រូវគឺចាក់ដោយលើកំប៉ុងឬក៏ស្រាដបស្រាបៀរឲ្យបានខ្ពស់បន្តិចដើម្បីពេលវាហូរចូលទៅក្នុងកែវអាចបំបែកជាតិកាបូនឌីអុកស៊ីតនិងជួយដល់ក្រពះពោះវៀនព្រមទាំងថ្លើមបានខ្លះទៀតផងកុំឲ្យប៉ះពាល់ទៅដល់ទាំងដុលពេកម្យ៉ាងវិញទៀតអ្នកដែលចូលចិត្តផឹកអកនិងលើកំប៉ុងនិងដបតែម្ដង ដោយសារតែថាខ្លាចបាត់បង់ជាតិនិងគុណភាពស្រាបៀរសូមគិតឡើងវិញព្រោះនៅពេលផឹកហើយបិទមាត់លេបយកតែម្ដងនោះអ្នកនឹងមានអារម្មណ៍ថាជាតិហ្គាសខ្លាំងបានវាយលុកនៅក្នុងពោះបើចេះតែបន្តផឹកបែបនេះទៀតគួរតែមានទម្លាប់ការពារខ្លះពេលលើកអស់កុំតាន់លេបភ្លាមគឺអាចខ្ពុលនៅក្នុងមាត់បន្តិច ដើម្បីឲ្យបំបែកជាតិកាបូនឌីអុកស៊ីតនោះសិនចាំលេបទៅក្នុងពោះជៀសវាងលើកផឹកហើយដោយលេបតែម្ដងក្នុងបរិមាណច្រើនតាមពិតទៅស្រាបៀរក៏មានគុណប្រយោជន៍ខ្លះដែរបើផឹកក្នុងបរិមាណតិចល្មមនិងចេះចាក់តាមក្បួនត្រឹមត្រូវតាមការស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រនិងបានចុះផ្សាយលើគេហទំព័រ independent របស់ប្រទេសអង់គ្លេសបានបង្ហាញថាប្រសិនបើអ្នកទទួលទានស្រាបៀរមានចំណុះប្រហែលជា2កំប៉ុងក្នុងមួយថ្ងៃនឹងអាចជួយទប់ស្កាត់ជំងឺគាំងបេះដូងព្រោះវាមានផ្ទុកទៅដោយវីតាមីន B ជាច្រើនផងដែរ
Krom net srau chriew robop prateh Italy ban rok khoeng tha prasan ba net phak sra bia prohael 1 bia 4 pin ruy ko smae nang praman 2 kompong knong 1 thngai atra kaot chmngue keang bae dong nang thoy choh 25% pruoh vie mien tok vitamin B dae chmnuoy dal bae dong ka sok sa choh sai ne leu pratika chi chraen ban banghang tha sra bia ko aich pdal ka ka pia do chea sra tompeang bai chu dae prasan ba totua tien tech hai nang tam kumrat kumnat ba tam sa poramien the time of india veng ban banjeak tha ka pisa sra bia knong pariman tram trau mien kon prayao chi chraen chompu sokkhap sra bia mien ptok thiet som thommachiet chi chraen mien vitamin b chumnuoy dal bae dong prom tiang aich top skat chmngue maha rit ban chraen prophet thveu aoy manu aich ruoh neu ban kan tae yu phong dae yang na kdae ka phak khuos paraman sabai chrot peik aich nuom kon vibat chompu sokkhap priep dou chea lep thnam chrol dochnoh dae sra bia mien ptok chiet acid khlang aich thveu aoy khoch thlaem nang thveu aoy doh kbal puoh lang chiet khlang bongko chea chmngue phseng phseng Được ní cô tài phát dàn chán bí gặp bông khôn ông mùi thang ngay đã chia bạc rửa màn xóm rôm xóm rạp xô cục hiếp mình mến mà nét ốc gần lạc kê nụt lời. Bạn ní cư ca chạc xa rạp bí ạch bọt mùi đàn dễ bí ca chạc xa rạp bí ở bàn trăm trâu nụ hư lục nét nâng tự tụ bàn ca bí nâng ca kì hai thà bằng ca nâng cụ thân nạc chì chán phong đai chùm phù viên cổ bè hơi nâng thơm. Hi, bà sân chìa lục nè trong miền sau của phía bà lọ cư khu nông ảnh bọt ban bằng hai tha Dương ai bị xa sạc bia mùi ngay cư dàng tràn bì gồm bong hai bê chạc dương chạc ở phù phù chạc ở trên phù phù tràn cư vì ai nâng chui từ đó sau của phía dương dàng khăn phong đài bà nà bê ní khu chung bàn của xô mình chọc ảnh bọt ní trăm bà ní bà xung ọ khốn bà dù mà tệ ọ đã tạm đàn tăng phí đàm hộ đó chọc phong đài bà xung ọ khốn xô chung riêng lìa